ស្នេហាធ្វើអ្នកព្រមគ្រប់យ៉ាងខណៈដែលអ្នកកំពុងតែគៀងកោយទ្រង់បុរសដែលអ្នកស្រឡាញ់ក៏កដៅណាស់មែនទេមានក្តីសុខណាស់មែនទេគៀងកោយស្ដាប់សម្លេងបេះដូងរបស់គេដែលលោតបេះដូងនោះប្រាប់ថាស្រឡាញ់អ្នកមែនទេមានធ្លាប់គិតទេថាចង្វាក់បេះដូងនោះកំពុងប្រាប់អ្នកថាអ្នកចាញ់បោកគេហើយអ្នកល្ងង់ពេកហើយ សូខ្លួនឯងបន្តិចតើអ្នកចេះស្ដាប់ភាសាបេះដូងរបស់បុរសតើអ្នកស្រឡាញ់ឬទៅជាអ្នកហឹងក្តីស្រឡាញ់ដែលអ្នកកំពុងមានឲ្យគេលងបង្កើតពាក្យកុហកឲ្យខ្លួនឯងទីដឹងគេល្អណាស់ហើយទើបអ្នកអាចបង់ស្នេហាឲ្យគេបានច្រើនដំឡើងព្រោះគេជាបុរសល្អបុរសល្អល្អហេតុអ្វីនាំអ្នកបង់ប្រាណដើម្បីស្នេហា បុរសល្អល្អហេតុអ្វីនាំអ្នកឲ្យអាស្រូវគេបុរសល្អមិនចៅគ្រួសារបុរសម្នាក់នោះជានរណាប្រុសល្អម្នាក់នោះជាស្វាមីគេជាគូនឹងគេបើគេល្អយ៉ាងនេះហេតុអ្វីគេចេះក្បត់ផឹកបើគេមិនស្រឡាញ់នារីជាប្រពន្ធឬគូនឹងហេតុអ្វីគេមិនអាចពាកឬលែងលះ បើបុរសល្អល្អតើអ្នកកំពុងលងនោះមិនអាចធ្វើរឿងទាំងនោះមុនមកកាត់ភ្នែកស្នេហ៍ជាមួយអ្នកទេគឺគេមិនបានស្រឡាញ់អ្នកទៅស្មោះឡើយបុរសដែលអ្នកកំពុងគេខ្វល់ទ្រូងយ៉ាងកក់ក្តៅនេះអាចធ្វើអ្នកលែងចង់រស់នៅតទៅថ្ងៃមុខតើជឿទេបើជឿដែរដកខ្លួនទៅនារីល្អខ្វះទេបុរសល្អពិតប្រាកដ ដែលប្រាប់នារីមិនល្អនឹងសមណាស់ដែលជួបតែការបោកប្រាស់ធ្វើជានារីល្អទៅណាកុំបង្ខំគ្រួសារគេអត្ថបទអ្នកនិពន្ធរតនា